បុគ្គលិកខ្លះមិនដែលមានឱកាសចាប់ដៃធ្វើការមួយជីវិតបុគ្គលិកខ្លះមិនដែលមានឱកាសចាប់ដៃធ្វើការម្ដងទេខ្ញុំយល់ឃើញថារវាងធ្វើការក្រុមហ៊ុននិងបុគ្គលិកនៅស្រុកខ្មែរមួយចំនួនគឺហាក់បីមានគម្លាតភាពស្និទ្ធស្នាលពីគ្នាឆ្ងាយខ្លាំងណាស់គឺបុគ្គលិកបម្រើការងារក្នុងក្រុមហ៊ុនមួយចំនួនមិនដែលមានឱកាសបានលើកដៃជម្រាបសួរចាប់ដៃនិយាយសួរសុខទុក្ខនិងជួបមុខធ្វើការរបស់ខ្លួនដោយផ្ទាល់ម្ដងណាឡើយខ្ញុំជឿជាក់ថាគម្លាតនៃភាពស្និទ្ធស្នាលនេះនឹងធ្វើឲ្យធ្វើការក្រុមហ៊ុនមិនបានដឹងពីសុខទុក្ខបុគ្គលិកមិនបានដឹងពីបញ្ហាលំបាកនិងតម្រូវការរបស់បុគ្គលិកចំណែកឯបុគ្គលិកវិញគឺធ្វើឲ្យពួកគេគ្មានកម្លាំងចិត្តក្នុងការបំពេញការងារថ្ងៃមុនខ្ញុំបានសម្ភាសការងារក្មួយប្រុសម្នាក់ផ្នែកកាមេរ៉ាគាត់បាននិយាយមកកាន់ខ្ញុំក្នុងអាការៈភ័យផងអរផងញ័រផងខ្ញុំសួរគាត់ថាចុះហេតុអ្វីបានជាក្មួយភ័យយ៉ាងនេះគាត់ឆ្លើយថាលោកពូក្នុងមួយជីវិតខ្ញុំនេះខ្ញុំធ្លាប់ធ្វើការងារច្រើនក្រុមហ៊ុនមកហើយប៉ុន្តែខ្ញុំមិនដែលបានឃើញមុខធ្វើការទេខ្ញុំមិនដែលបានលើកដៃជម្រាបសួរធ្វើការទេហើយបើបានត្រឹមតែមានឱកាសជម្រាបសួរនិងចាប់ដៃជាមួយគាត់ក៏ខ្ញុំមានកម្លាំងចិត្តធ្វើការដែរប៉ុន្តែនៅពេលខ្ញុំបានជួបសម្ភាសជាមួយលោកពូខ្ញុំមានអារម្មណ៍ថាស្និទ្ធស្នាលព្រោះបានចាប់ដៃបានជម្រាបសួរហើយបាននិយាយលេងសើចជាមួយលោកពូដែលអាកប្បកិរិយាលោកពូប្រៀបដូចខ្ញុំជាបុគ្គលិកម្នាក់ធ្វើការក្នុងក្រុមហ៊ុននឹងអញ្ចឹងគាត់និយាយទៀតថាពីមុនមកមិនដែលមានអ្នកណាម្នាក់និយាយណែនាំចាក់ដោតដល់បេះដូងគាត់អញ្ចឹងទេចុះហេតុអ្វីខ្ញុំនិយាយត្រូវម្ល៉េះហេតុអ្វីខ្ញុំនិយាយទៅហាក់បីដូចជាមើលធ្លុះចិត្តគាត់អញ្ចឹងបុគ្គលិកខ្ញុំកាលពីមុនអ្នកខ្លះធ្វើការ2ឬ3ខែដំបូងអត់យកប្រាក់ខែមួយរៀលទេគឺពួកគេធ្វើការស្ម័គ្រចិត្តតែម្ដងហើយធ្វើការដល់ម៉ោង 4-5 ទៀតភ្លឺឯណោះទាំងអស់ហ្នឹងគឺព្រោះខ្ញុំចេះយកចិត្តទុកដាក់ទៅលើពួកគេដោយផ្ដោតជាសំខាន់លើចិត្តសាស្ត្រនៃការលើកទឹកចិត្តការយោគយល់អធ្យាស្រ័យខ្ពស់ការដឹងឮពីទុក្ខធុរៈទើបធ្វើឲ្យពួកគេមានទំនុកចិត្តជឿជាក់និងមានភាពកក់ក្ដៅក្នុងខ្លួនមានន័យថាខ្ញុំយកចិត្តទុកដាក់ចំពោះពួកគេដោយផ្ដល់អត្ថប្រយោជន៍ជាច្រើនគឺដូចជាខ្វាយខ្វល់អំពីសុខទុក្ខឲ្យតម្លៃចំពោះបុគ្គលិកចាត់ទុកបុគ្គលិកជាទ្រព្យសម្បត្តិក្រុមហ៊ុននិងឧស្សាហ៍ជួបស៊ូសុខទុក្ខជជែកសំណេះសំណាលគ្នាជាដើមពលជារឿយៗខ្ញុំតែងតែផ្ដោតសំខាន់ទៅលើផ្នែកគំនិតទាំងអស់នឹងដោយយល់ដឹងថាវាជាកត្តាចិត្តសាស្ត្រដែលជំរុញកម្លាំងកាយចិត្តនិងទំនុកចិត្តដល់អ្នកដទៃជាពិសេសដល់បុគ្គលិកក្រោមអាវាតដែលនាំឲ្យមានសេចក្តីសុខដូច្នេះខ្ញុំគិតថាបុគ្គលិកខ្ញុំសំណាងខ្លាំងណាស់សំណាងជាងបុគ្គលិកមួយចំនួនដែលធ្វើការមិនស្គាល់មុខធ្វើការជានរណាទៅទៀត